ស្ដីជាភ័ណ្ឌ សួស្តីអូន ឈុំអីគេហ្នឹង មកឈុំប្រព័ន្ធធុងចម្រោះហ្នឹងណា អូអូនិយាយធំចម្រោះចឹងមានភ្ញៀវគាត់សួរមានសំណួរមក អូគាត់មានសំណួរអ្វីដែរអូន គាត់សួរថាបច្ចុប្បន្នគាត់មានម៉ាស៊ីនទឹកសុទ្ធទេហើយគាត់ប្រើជាប្រភេទក្បាលកាច់លាងសម្អាតប្រភេទ manual ធម្មតាហ្នឹងណាហើយគាត់សួរថាតើខាងយើងមានលក់ជាប្រភេទក្បាលលាង auto អត់ដើម្បីគាត់តម្លើងប្រើប្រាស់ទៅគឺងាយស្រួលដល់គាត់ចឹងណា អូហ្នឹងហើយអូនអញ្ចឹងបើសិនជាបច្ចុប្បន្នអតិថិជនគាត់ធ្វើការប្រើប្រាស់ប្រភេទក្បាលវិជាធុងហ្នឹងគឺមានយូរធម្មតាពេលដែលគាត់ត្រូវការលាងសម្អាតគឺគាត់កាច់លាងសម្អាតដោយដៃយើងទៅពេលដែលគាត់លាងហើយគាត់ត្រូវកាច់បិទវិញអញ្ចឹងចំពោះអតិថិជនគាត់មានតម្រូវការចង់បានការផ្លាស់ប្ដូរប្រភេទក្បាលវិជាលាង manual ធម្មតាទៅជា auto គឺយើងមានការទទួលរៀបចំបានអូនដោយសារការលាង auto គឺគាត់ជ្រើសរើសមកគឺល្អហ្មងដោយសារលាង auto បែបនេះគឺយើងងាយស្រួលក្នុងការលាងសម្អាតពេលដែលយើងត្រូវការ លាងសម្អាតចឹងទៅគឺយើងបាច់ប្រើដៃទៅកាច់លាងទេយើងអាចកំណត់ថ្ងៃកំណត់ម៉ោងពេលវេលាលាងរយៈពេលមួយថ្ងៃលាងម្ដងបានអញ្ចឹងពណ៌នេះបើគាត់រៀបចំគឺល្អខ្លាំងមែនតើ អូ OK បងអរគុណសម្រាប់ចម្លើយ ចាអរគុណ។